ដល់ថ្ងៃហ្នឹងអញ្ចឹងមិនសូវបាននៅមកកន្លែងទេសុំដោះស្រាយការងារហ្នឹងឲ្យហើយរហូតដល់ចូលវស្សានឹងឈប់ទទួលឡើយការងារចាប់ពីខែ7ទៅសុំពុទ្ធារដូវនេះរដូវប្រសងលោកសិក្សារៀនសូត្របប្រតិបត្តិកិច្ចរបស់សង្ឃហើយកន្លែងតែលវលជាមួយកិច្ចប្រសងហ្នឹងស្លៀកខោពាក់អាវទៅស្រួលជាងដល់ខែ7ហ្នឹងគឺថាសុំច្បាប់អស់លោកហើយពុទ្ធាខែចាំប្រសាហើយនោះគណាចឹងហើយទទួលកិច្ចការងារតាមអតិអាស្រ័យរបស់សទ្ធាទឹកចិត្តប្រគណ្ណាគុណចាស់ញាតិញោមនឹងត្រឹមខែ6ចឹងចាប់ខែ6ហ្នឹងចាប់ហើយដល់ខែ7មកមកពីរំចាំអាសាព្រះសង្ឃគ្រប់ព្រះអង្គមានទុននទីអញ្ចឹងលោកមានទុននទីអញ្ចឹងពេលហ្នឹងឬពេលរៀនដូចខ្ញុំកណាអាត្មាអញ្ចឹងណារៀនមកពីណាពីណីមកនិយាយតបបានមួយឆ្នាំមកចង់អស់ពាក្យនិយាយគឺសំខាន់ណាស់អញ្ចឹងទៅរកពេលរៀនថែមទៀតសិនអញ្ចឹងទេអស់ពាក្យនិយាយអស់ពាក្យអស់ពាក្យពង្រៀនលោកទាំងឡាយអស់ពាក្យដែលជាគតិសម្រាប់លោកទាំងឡាយឥឡូវបើយើងជាប់ជំពាក់ដោយបំណុលខ្លួនយើងជំពាក់គេដែរប៉ុន្តែដល់ទៅពេលឃើញម្នាក់ទៀតជំពាក់គេហើយបែរជាម្ចាស់បំណុលគេមកជេរបចោលវាភ្លេចតែខ្លួនឯងជំពាក់គេនោះមិនដល់ឃើញទេវាចរិតវាអញ្ចឹងណាជំពាក់គេមិនសងអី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 ហោហែអញ្ចឹងទៅតេះដៀលគេអញ្ចឹងទៅនិយាយពីគេផុតដល់ពីមាត់ទូរស័ព្ទតែមកនឹងកាលសងដូចដែរជាផ្លេចតែខ្លួនឯងនឹងជាពាក់គេដែរអញ្ចឹងរឿងអ្នកដតីជំពាក់គេហើយសងក្តីជំពាក់គេហើយមិនសងក្តីជារឿងរបស់គេសត្វសាទតែសំខាន់យើងជំពាក់គេដែរឬអត់ទៅប៉ុណ្ណឹងធៀបមកវិញគឺថាគេក៏អូបល្បីល្បាញខ្ទោកខ្ទាញល្អប្រសើរយ៉ាងណាជារឿងរបស់គេហើយគេលំបាកអាក្រក់វេទនាអីយ៉ាងណាជារឿងរបស់គេសុទ្ធសាធកុំអូសឲ្យចូលមកយើងព្រោះតែយើងល្អនឹងមិនល្អវានៅលើយើងព្រោះថារឿងរបស់អ្នកដតីនោះញ៉ាំងយើងឲ្យរីករាយមិនកើតទេរឿងរបស់អ្នកដតីនោះញ៉ាំងយើងឲ្យសោកសៅក៏មិនកើតដែរមានតែរឿងខ្លួនយើងទេដែលញ៉ាំងយើងឲ្យរីករាយនិងសោកសៅបានសម្បត្តិរបស់អ្នកដតីញ៉ាំងយើងឲ្យខ្សានមិនបានទេបើដរាបណាយើងមិនមានសម្បត្តិខ្លួនឯងចឹងនេះយ៉ាងសិក្រធ្វើឯងគុំពុទ្ធជន3នៃព្រះត្រៃរតន៍ដោយស្ដីគ្រប់ស្ដីជ្រះថ្លាកອດក្រែងក្រែងលែងសពសពការមកសកាងពុទ្ធប្រការណាគុណម្ចាស់ព្រះជាកណ្ដាព្រះគ្រូធនានក្រមព្រះធីរាធីរាវិចារវតិកាគ្រប់គ្រប់ព្រះអង្គមានមានប្រវត្តិមានក្នុងវេលាឱកាសក្នុងថ្ងៃនេះប្រកបដោយស្រីសួស្ដីក្នុងថ្ងៃ8រោចនួយខែពិសាឆ្នាំរោងចោស័កពុទ្ធសករាជ2568បាន8ថ្ងៃហើយធ្វើសេចក្តីរាប់អានពុះលោកអ្នកមានអាយុដានពងពុះហើយដំលោកទៀងជាពិសេសលោកទៀងអុកញ៉ា
បានដោយផ្ដើមនឹងហើយនៅទីនាំព្រះសាព្រមទាំងបរិក្ខាផ្សេងផ្សេងលោកពៀវអភិបាលរងខេត្តព្រមទាំងក្រុមញាតិទាំងឡាយទីអង្គភាពពពាន់ណែដំគង់លីងជិញមកពីខាងខេត្តសៀមរាបក៏មកចូលរួមក្នុងលក្ខណៈអស់លោកជាសាច់សាលរហិតញាតិមិត្តវត្ថុទាំងអស់បានចូលរួមក្នុងចេតនាយកឧសលដង្ហែនៅទីនាំព្រះវស្សាអង្គរដូវចូលព្រះវស្សាហើយក្នុងនៅសល់មួយខែជាងទៀតទៅបានទៅដល់រដូវដែលប្រសងព្រះអតិថានកម្មយកនៅវស្សាដែលជាពុទ្ធបញ្ញត្តិផងពុទ្ធានញ្ញាផងជាប្រយោជន៍ជាសេចក្តីសុខសេចក្តីចម្រើនដល់សង្ឃផងដល់បរិស័ទផងនេះទានដំណាំព្រះសាមិនមែនកើតឡើងពីសម័យពុទ្ធកាលមកទេគឺតែកើតក្រោយមកហើយកាលពីដើមប្រសងកាលដែលព្រះតែមានពុទ្ធិព្រះអង្គពុំធរមាននៅមិនមែនសក្តិបានចាំវស្សាក្នុងវត្តទាំងអស់ទេខ្លះទៅនៅចាំវស្សានឹងព្រៃខ្មោចទៅអង្គខ្លះលោកចាំវស្សានឹងទង្គៀបឈើគល់ឈើលើរទេះអ្នកជំនួយហ្នឹងក៏ទៅមានប្រសងទៅចាំវស្សាដែរតាមលាងថ្មច្រកនំគុំចន្ទបတ်ផ្ទះស្ងាត់អង្គខ្លះទៅចាំវស្សាទីវាលទៀតក៏មាននៅសម័យដែលព្រះអង្គព្រះបរមគ្រូលោកនៅមានបទរមានក្រោយមកចាសម័យពុទ្ធកាលព្រះអង្គព្រះនិព្វានទៅហើយវស្សានេះត្រូវបានប្រសង់ដោយច្រើនលើកអតិថាននៅក្នុងអវាស់វត្តអារាមទីសង្ឃាវហេណាដែលគេសន្មតថាជាទីសម្រាប់ប្រសង់ស្នាក់នៅគង់នៅនោះហើយដើមហេតុនេះអ្នកហើយទៀនហើយអីមកដើមហេតុមកពីមានលោកម្នាក់នោះគាត់អ្នករោរបស់ព្រៃដល់គាត់ចូលទៅក្នុងព្រៃទៅស្រាប់តែឃើញខ្លាឃ្មុំហ្នឹងវាលោតចេញពីទង្គៀបឈើហ្នឹងទៅម្ដងក៏ឃើញទៅពីរដងក៏ឃើញទៅបីដងក៏ឃើញតែឆ្ងល់ណាស់ខ្លាឃ្មុំវាទៅធ្វើអីកន្លែងហ្នឹងដើរទៅមើលទៅឃើញសត្វទៅលិមួកខ្លាឃ្មុំហ្នឹងនេះខ្លាឃ្មុំហ្នឹងទៅបន្ទោបបងហ្នឹងទង្គៀបឈើហ្នឹងបានត្រឡប់មកសួរចាស់ទុំណាខ្ញុំប្រទះឃើញនិមួកខ្លាឃ្មុំណាច្រើនណាស់គេយកធ្វើអីត្រូវជាថ្នាំសង្កូវអីទេចាស់ក្នុងស្រុកហ្នឹងគាត់ថាមែនខ្លាឃ្មុំនិមួកវាគេមិនមែនយកទៅធ្វើថ្នាំអីទេគេយកទៅធ្វើទៀន
ដល់ខ្លាខ្មុំវាស៊ីខ្មុំនោះមានកមូននៅនឹងហ្នឹងយកទៅធ្វើទៀនគាត់ក៏ប្រមូលយកមកលុញធ្វើទៀនដើមអញ្ចឹងបានច្រើនបានច្រើនតែទេអញ្ចឹងផ្ទះខ្ញុំមានទៀនច្រើនណាស់ធ្វើពីអាចខ្លាខ្មុំហ្នឹងដែលប្រមូលមករាល់ថ្ងៃហ្នឹងយកមកធ្វើទៀនអញ្ចឹងក៏លេខឃើញប្រសងនៅលោកកុងចាំប្រសាតាំងតែជាង20ឆ្នាំនឹងទេដែលតាមវត្តអារាមយើងមានប្រើភ្លើងអីគ្រប់គ្រាន់តាមវត្តណាក៏មានម៉ាស៊ីនភ្លើងមានអំពូលភ្លើងខ្សែភ្លើងអីរត់ទៅដល់ពេលមុនមកមិនតាន់ទេងឹតត្រូវការប្រើទៀនប្រើចង្កៀងសួរថាចាំបើទៀនខ្ញុំធ្វើពីរបស់មិនសូវល្អអញ្ចឹងយកទៅប្រគេនលោកបានដែរលោកណាប្រាជ្ញទាំងឡាយលោកថាបានបានក៏នាំគ្នាតង្ហែយកទៀនដែលធ្វើពីអាចខ្មុំបើអាចខ្លាខ្មុំហ្នឹងទៅប្រគេនលោកវត្តនៅនៃលោកចាំប្រសាក៏ក៏ខាតជាទំនៀមហ្នឹងមកឲ្យតែរដូវកាលដែលអសង្ឃពងចាំប្រសាគឺនាំគ្នាហែដើមហែពីគាត់នឹងឯងដែលនាំគ្នាយកអាចខ្លាខ្មុំមកធ្វើជាទៀនធ្វើបានច្រើនទៅហើយលើកដង្ហែហោមយកទៅក៏កើតសេចក្តីសប្បាយរីករាយទៅហូកើតជាទំនៀមនឹងមកមិនតែសម័យយើងសប្តាហ៍ថ្ងៃមិនបាច់ដល់អញ្ចឹងទេមានទៀនល្អល្អធ្វើពីកមូនខ្មុំពីឯងក្នុងទិសដៅទីនេះគឺថាដើម្បីសម្រាប់ដល់ភិក្ខុសាមណេរលោកអ្នកប្រណិប័តក្នុងអាវាសនោះបានប្រើប្រាស់នៅពន្លឺដែលកើតឡើងពីការបូជាប្រទីបសម្រាប់យើងនឹងក្នុងការសិក្សារៀនសូត្រនៅគម្ពីរដីកាផ្សេងផ្សេងព្រោះពីបុរាណកាលមកភិក្ខុសាមណេរចាំនៅគម្ពីរដីកាដែលមាត់ទៅទេបានន័យថាបើប្រឧបជាលោកចាំនៅព្រះត្រៃបិដកទាំង3គម្ពីរនឹងហើយលោកស្វាតជាទៅសាមណេរឬក៏អន្តេវាសិកដែលជាសិស្សនោះបានស្វាតជាតពីព្រះឧបជាចាំដោយមាត់គេថាមិនមែននឹកឃើញថាមានសភៅអានទៅរកអានអីគឺអត់តានមានទេគឺថាភិក្ខុសង្ឃសម័យនោះចាំដោយមាត់នៅគម្ពីរនៅក្បួនច្បាប់របស់ពុទ្ធសាសនាប៉ុន្តែសម័យក្រោយៗមកមិនមែនលោកខ្ជិលទេប៉ុន្តែជាអន្តរកាលនៃមនុស្សបន្ទាបបានន័យថាអ្នកដែលលោកមានបញ្ញាខ្ពស់ខ្ពស់សន្សំបារមីមកច្រើនច្រើនអង្គខ្លះលោកសម្រាប់ជាព្រះរហន្តបរិនិព្វានអស់ទៅអង្គខ្លះក៏លោកបានជាអនាគាមីបានជាសក្តាមីបានជាសោតតាបានតកាត់ព្រំលោកខ្លះទេវលោកខ្លះអស់បាត់ទៅនៅសល់តែអ្នកមានបញ្ញាបារមីទៀតដែលកើតមកជាមនុស្សហើយបន្តការបួសក្នុងពុទ្ធសាសនាដល់តែអញ្ចឹងទៅមិនបានទៅចេះចាំអំពីដីកាទាំង110ក្បាលអីហ្នឹងទេ84,000 បឋមខណ្ឌហ្នឹងមិនបានចាំដោយវត្តទេទេគឺថាពឹងផ្អែកទៅលើព្រះត្រៃបិដកសភៅក្បួនខ្នាតសត្រាអីជាដើមអញ្ចឹងមកត្រូវការទន្ទិញពីសត្រាមកវិញទន្ទិញពី
កពីដីកាមកវិញដោយសារតែការត្រូវការទន្ទិញអញ្ចឹងហើយបានទៀតត្រូវការការអានហើយការអាននោះដែលហើយទៅពេលថ្ងៃប្រសងលោកមិនសូវវាមានពេលទេព្រោះថាសម័យមុនវត្តត្រូវការកម្លាំងជួយសម្អាតស្មៅជ្រះស្មៅប្រក់កត់ប្រក់សាលាអីអញ្ចឹងទៅសង់មិនមែនចិត្តថាទំនេរអីទេដល់តែពេលយប់ត្រូវការមានការទន្ទិញស្វាធ្យាយជាពិសេសរដូវចូលវស្សាគឺតែម៉ោង5លោកយកវត្តល្ងាចហើយចុះពីហ្នឹងគឺត្រូវតែសិក្សារៀនសូត្រកំពីដីកាសេងសេងម៉ោង4ពេលដែលសញ្ញាដាស់ទឿនគឺស្គរនឹងដាស់ហើយលោកនាំគ្នាក្រោកឡើងនៅយកវត្តព្រឹកនៅលើរោងអបោសុតមានព្រះវិហារអីជាដើមចុះមកវិញកំពេញនៅអំពីដីកាហ្នឹងបន្តទៀតអញ្ចឹងត្រូវការភ្លើងជាចាំបាច់ប៉ុន្តែមកដល់សម័យបច្ចុប្បន្ននេះនឹងតាមបណ្ដាលវត្តមានភ្លើងអគ្គិសនីអីគ្រប់គ្រាន់ហើយប៉ុន្តែទំនៀមរបស់ពលរដ្ឋយើងនៅតែបូជាទៀននេះទៀននៅទីនេះថាអត់ប្រយោជន៍ឬបើសិនជាប្រសងលែងត្រូវការហើយបើនិយាយឲ្យចំថាមិនមែនអត់ប្រយោជន៍ដោយពាក្យគេថាអញ្ចឹងទេព្រោះទៀននៅទីនេះបាននាំមកតម្កល់ដល់ល្អហើយសម្រាប់បូជាឧទ្ទិសចំពោះគុណនៃព្រះរតនត្រ័យវិញម្ដងអាចបំភ្លឺហើយក៏គោរពបូជានៅគុណព្រះរតនត្រ័យអញ្ចឹងបានជាសម្ដែងព្រះមហាសង្ឃរាជសម្ដែងជួនណានព្រះអង្គតែងនៅថកបទថាអ៊ីមេហេទីបាធុបាទិសការេហេខ្ញុំទាំងឡាយសូមបូជាចំពោះគុណនៃព្រះត្រៃរតន៍ដែលទាននឹងធូបព្រមទាំងគ្រឿងសក្ការៈផ្សេងៗទៀតព្រោះពុទ្ធសាសនាប្រែថាការគោរពប្រណិប័តដោយយកចិត្តទុកដាក់ហើយមិនបានប្រកាន់នៅការបូជាទេពុទ្ធសាសនាលោកមិនធ្លាប់មានហាមថាកប់បីបូជានេះហើយមិនកប់បីបូជានោះអីគឺមិនមានអញ្ចឹងទេគឺស្រេចលើសត្វលោកទាំងឡាយមាននៅសទ្ធាចង់បូជាដោយប្រយោជន៍ណាកប់បីបូជាដោយប្រយោជន៍នោះចាស់អញ្ចឹងបានជាអ្នកជ្រះថ្លាខ្លាំងក្នុងពុទ្ធសាសនាពីដើមមានដល់បូជាជីវិតទៅទៀតណាស្ដាប់ធម៌ជ្រះថ្លាពេកមិនមានអីបូជាធ្វើទានអស់ទៅខ្លួនឯងជាស្ដេចចក្រពត្តិត្រាធិរាជអាសម្បត្តិជាស្ដេចចក្របូជាចំពោះគុណព្រះធម៌គុណព្រះសង្ឃបាត់ទៅដល់ទៅពេលព្រះដំណិមភាពព្រះអង្គម្ដែងធម៌អត់មានអីបូជាកលេសជុំវិញខ្លួនក៏អត់មានអីបូជាព្រោះបូជាព្រះសង្ឃគុណអស់ដែរអត្តដ្ឋានកញ្ចក់ខ្លួនឯងឲ្យវែងដើម្បីកាត់សេរសាខ្លួនឯងបូជាចំពោះព្រះពុទ្ធអង្គហើយក៏មានអ្នកខ្លះបាយក្តាំងកំពុងតែញុកដល់មាត់ទៅហើយដល់ពីមាត់ដើម្បីបូជាចំពោះគុណពុទ្ធព្រះធម៌ព្រះសង្ឃនោះមានអញ្ចឹងគឺអាស្រ័យលើការបូជាប៉ុន្តែការបូជានោះដោយពុទ្ធទេសនាព្រះអង្គថា
បុគ្គលបូជានៅរបស់ដែលជាទីកប់ចិត្តរមែងបាននៅវត្ថុជាទីកប់ចិត្តមកវិញដំណាច់បុណ្យវិខោលោកទាំងឡាយបូជានៅរបស់ដែលល្អប្រសើររមែងបានរបស់ដល់របស់ប្រសើរមកវិញបន្តែបើសិនតែយើងបូជារបស់រិសៅមកបុណ្យនោះក៏សិស្សមករិសៅមកអញ្ចឹងដែរយើងក៏លេងមើលទៅអ្នកខ្លះអង្គុយរោងជាមួយគ្នាអញ្ចឹងស្អាតតែគេយកកៅអៅថ្មីមកជូនអ្នកនឹងអញ្ចឹងដែរបានដោយការជូនជាអំណោយអីទៅបានវត្ថុថ្លៃល្អមកពីអ្នកនឹងក៏ធ្លាប់បូជាឬក៏ចែកទាននៅរបស់ដែលល្អពេញចិត្តប៉ុន្តែអ្នកខ្លះគេជូនណាស់តែគេជូនខោអាវសជុះឬក៏ថាជូននៅរបស់ដែលគេធ្លាប់ប្រើហើយអីអញ្ចឹងទៅបាទស្រីថាកាលពីខាងដើមមកធ្លាប់ធ្វើទៀនបែបនឹងដែរធ្លាប់ធ្វើទៀនបែបនឹងដែរធ្វើទៀននៅរបស់ដែលសៅម៉ងអញ្ចឹងដែរអញ្ចឹងបានតែយើងក៏បីចង់បានបែបនេះក៏បីរឹសជំរឹះក្នុងការថ្វាយទៀនរបស់ខ្លួនឯងដោយប្រការៈយ៉ាងហ្នឹងលោកទាំងឡាយកាលដែលឲ្យផលជាសក្កិតរបស់កម្មនឹងគឺសក្កិតណាកម្មមានឱកាសក្នុងការឲ្យផលយានិចភាពរុងរឿងតដុំតដែតទាំងឡាយទាំងពួកនឹងគឺថាបានឡើងពីកម្មល្អដែលធ្លាប់កសាងប៉ុន្តែរឿងអាក្រក់សៅមងទាំងឡាយទាំងពួកក៏បានមកពីវិរិយធម៌ដែលជាកម្មអាក្រក់ធ្លាប់សាងដូចនេះយើងគិតមើលបំបាលព្រះដំណាមពភៈព្រះអង្គជាសាស្តាហើយហ្នឹងណាជាបុគ្គលកន្លងលើវិស័យមនុស្សទេវតាមានព្រំហើយនៅតែព្រះអង្គមានវិរិយធម៌ដែរដូចជាសម័យដែលនាងចិញ្ចាមាលវិការខ្លែងថាខ្លួនជាអ្នកមានគរនឹងព្រះពុទ្ធអង្គអញ្ចឹងណានេះមិនមែនថាសុខសប់ស្រាប់តែមានមនុស្សទៅចង់ធ្វើអញ្ចឹងទេបន្តតែធ្លាប់មានវិរិយធម៌នឹងគ្នាបិទ្ធជាតិនឹងមិនបានសាងមែនក៏ដោយរឿងនឹងមិនបានសាងមែនក៏ដោយប៉ុន្តែក៏សិក្សាឧបត្ថម្ភឲ្យមនុស្សនឹកឃើញបង្កើតព្រឹត្តិការណ៍នឹងឲ្យកើតឡើងឬក៏ទាញឲ្យទៅពាក់ព័ន្ធនឹងព្រះតេមានពុទ្ធិដូចជាកាលនាងសុន្ទរីអីជាដើមទៅវត្តសុកសុកស្រាប់តែបាត់នាងសុន្ទរីកោះខ្មោចឃើញដឹងតែនឹងថានាងសុន្ទរីស្លាប់នៅតែកោះខ្មោចឃើញឃើញនៅក្រោយគាត់ព្រះទៅទៀតបងសន្និដ្ឋានថាព្រះរំលោភហើយសម្លាប់អីចឹងទៅនៅសត្វជីវរៈធរដែលព្រះអង្គធ្លាប់បំពេញតើធ្លាប់មានជាមួយគ្នាមកអ្នកនៅកសាងឯណាឯណោះទៅទេហ្នឹងក៏កើតអូព្រះតែមានពភៈចូលអញ្ចឹងតែនេះអម្បាព្រះពុទ្ធអង្គហើយណាលោកទាំងឡាយនៅតែមានគេចោតគេប្រកាន់គេបន្តធ្វើរឿងអោក្តៅក៏ហើយដល់ព្រះពុទ្ធអង្គប៉ុន្តែនោះគ្រាន់តែជាវិរិយធម៌មករំខានដល់ព្រះធម្មវិភាកទេប៉ុន្តែឲ្យញ៉ាំងអន្តរាយដល់ព្រះធម្មវិភាកមិនមានទេតែក៏លេចមើលបរិស័ទទៅវិញបរិស័ទក្នុងសម័យនោះបែកជា3ក្រោយពីឃើញនាងចិញ្ចាលមកចោលព្រះធម្មវិភាកថាព្រះអង្គ
ធ្វើឲ្យនាងមានកលឲ្យមិនទទួលខុសត្រូវអីអញ្ចឹងទៅបរិស័ទកំពុងតែនៅស្ដាប់ធម៌អញ្ចឹងនាងមកចូលកណ្ដាលចំណោមឲ្យស្រែកឡោងឡោងចង្អុលថាណែសាមណៈអង្គតែមានថ្មិញចិត្តល្អសំលេងពីរោះប្រកាសសម្ដែងធម៌ណែខ្ញុំចិត្តគ្រប់ខែទៅហើយមិនដេចមិនរកវៃមកទំនប់បំរុងឬក៏ត្រៀមសម្រាប់ប្រសូតនៅបុតអីយើងអញ្ចឹងតែបរិស័ទពេលហ្នឹងបែកជា3ពួកភ្លាមមកពួកអញថាមែនមែនមែនទេឃើញនាងនឹងចេញចូលវត្តញឹកឥឡូវមានកោហើយសាមណគោដំហ្នឹងអញ្ចឹងមែនក៏បែកចេញមកពួកតែមកពួកទៀតជាមនុស្សកដាលបានន័យថាចាំមើលសិនរឿងនឹងវាយ៉ាងម៉េចបើតាមសម្ដីនាងហ្នឹងក៏ដូចសំតំណងអញ្ចឹងដែរប៉ុន្តែបើតាមទៅចរិតលក្ខណៈរបស់ព្រះតេមិយវិភាគមិនអញ្ចឹងទេបានន័យថាមិនតាន់ទៅឆ្វេងក៏មិនតាន់មកស្ដាំគេថានៅមើលសិននៅវិភាគសិនដល់បរិស័ទមកផ្នែកទៀតជាណែអរិយបុគ្គលដែលអ្នកមុំតមមែនតែនដោយបញ្ញាបារមីទេក៏ឃើញថាមិនសំបីតែជឿមិនសំបីតែស្ដាប់ពាក្យចោតប្រកាន់របស់ដែលអ្នកដែលគេចោតប្រកាន់នោះព្រោះថាដឹងច្បាស់ថាពុទ្ធអង្គជាបុគ្គលដែលចិញ្ចាដោយកិលេសច្រាស់ចោលនៅរាគៈទោសៈមោហៈហើយមិនសៅមកដោយវត្ថុបំណងទេព្រោះបើតាមមកភាពធៀបទៅថានាងចិញ្ចាលឯណាតែស្អាតស្មើនឹងអតីតមហេសីរបស់ព្រះពុទ្ធសាសនាកាលតែមិនទាន់ចេញសាងភ្នោះនោះព្រោះមានឈ្មោះថាណែពំពីយៈសោទរាភតទាកបលានេះបានន័យថាអ្នកដែលមានសម្បល់ដូចមាសអញ្ចឹងកន្លងលើមនុស្សស្រីទាំងឡាយក្នុងទ្វីប4មានន័យថាមនុស្សលោកទេវលោកមានលោកនេះមិនមាននរណាស្អាតស្មើនឹងអតីតភរិយារបស់ពុទ្ធសាសន៍ដែលមិនទាន់បួសទេព្រោះនាងជាស្ត្រីមានបុណ្យខ្ពស់មានអភិន្នហាសន្សំបារមីតំណាលគ្នាជាមួយនឹងព្រះដែលមានពភៈដែរជាកន្សៃសារពេជ្រអញ្ចឹងពុទ្ធអង្គលោកមានមហាបុរសស្អាតលើសមនុស្សទេវតាយ៉ាងណាភរិយារបស់មហាបុរសនោះក៏សម្បល់ស្អាតគូយ៉ាងម៉េចគេហៅថាគូបារមីនោះគឺថាសំគ្នាអត់ទាស់នោះណាយើងគិតមើលថាបរិស័ទលោកគិតថាមាននរណាទៅស្អាតជាងភរិយាព្រះអង្គទេតែព្រះអង្គចេញមកបួសឯងរឿងអីទៅជាប់ជំពាក់នឹងនាងចិញ្ចាមាលវិការនោះនេះអ្នកដែលគេជាក់លាក់ក្នុងពុនរតនត្រៃបានអ្នកខ្លះក៏សັບសៀវគ្នាថាអញ្ចឹងមែនព្រះប្រហែលអញ្ចឹងមែនហើយខ្លះក៏មិនជឿខ្លះក៏ចាំមើលសិនព្រះអង្គក៏ប្រកាសតាមមនីលប្អូនស្រីរឿងនេះមានតែនាងនឹងកថាគតទេដែលជាអ្នកដឹងបរិស័ទលោកថាអើវិញចឹងហើយរឿងពីរអ្នកឯណាតែដឹងក្រើនគ្នានោះមកតែដឹងពីរអ្នកហ្នឹងហើយរឿងមានកលមានអីវាតែដឹងច្រើនគ្នាយ៉ាងម៉េចមកតែជារឿងដឹងដោយពីរអ្នកហ្នឹងឯងហើយក៏ព្រះអង្គពោលថារឿងនេះមានតែនាងទេនឹងកថាគតទេដែលជាអ្នកដឹងក
្រាន់តែប៉ុណ្្នឹងដុំឈើដែលនាងចំនឹងពោះហើយយកឈើមកដំខ្នងដៃខ្នងជើងឲ្យហើមធ្វើដូចជាស្ត្រីរៀបនឹងសម្រាប់គាត់ហ្នឹងក៏ជ្រុះដាច់ពីពោះមកធ្លាក់ចំជើងខ្លួនឯងនឹងបែកឈាមគ្រាន់តែប៉ុណ្្នឹងបរិស័ទដែលជាអ្នកមិនជឿព្រះហ៎អ្នកដែលគេជឿព្រះអត់អីទេអ្នកដែលចាំមើលសិនក៏អត់អីដែរប៉ុន្តែអ្នកដែលថាសាមណគោដំប្រហែលអញ្ចឹងមែននោះអ្នកខឹងមុនគេក៏ងើបឈរឡើងគប់ដោយដុំថ្មខ្លះដោយដុំដីខ្លះជេរបន្តិចប្រមាទៅនាងនោះក៏ជៀសចេញទៅផុតអំពីខ្សែភ្នែកព្រះរាមាភិបាក់ទៅពធរនីក៏ស្រោបបាត់ទៅនេះដោយអំណាចនៃវិរិយធរអញ្ចឹងត្រឡប់មកវិញថាបុណ្យគឺបានហើយពើល្អគឺមានហើយប៉ុន្តែរឿងជាអកុសលមិនអស់ទេក្នុងដំណើរនៃវដ្តសង្សារនេះឲ្យតែមានជីវិតគឺថាត្រូវតែជួបរឿងអញ្ចឹងក្រំតតែរឿងនោះចូលមកឲ្យយើងសប្បាយរីករាយខ្លះចូលមកឲ្យយើងសោកសៅខ្លះប៉ុន្តែធំបំផុតគឺយើងខ្លួនយើងចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងទៅអត់តែប៉ុណ្្នឹងទៅបើថាជួបរឿងល្អឆាប់សប្បាយទេជួបរឿងអាក្រក់ក៏ឆាប់កើតទុកដែរប៉ុន្តែបើថាជួបរឿងល្អហើយក៏ធម្មតាចេះល្មមក្នុងរបស់ជាដែលបានមកនឹងទៅពេលដែលបាត់បង់ទៅវិញក៏មិនជាសូវកើតទុកក្តៅក្រហាយអីដែរព្រោះថារឿងលើលោកហ្នឹងអត់មានរបស់ណាដែលថានឹងមកថាប្រកបថាអញ្ចឹងអត់មានថាអញ្ចឹងទេយើងគិតថាការរីកស្រស់មុខយើងហ្នឹងស្រស់មែនហើយប៉ុន្តែតែនៅនឹងស្រស់អញ្ចឹងនៅតែខំថែយ៉ាងណាផ្កាហ្នឹងក៏គង់តែរស់រយទៅវិញយ៉ាងហ្នឹងដែរប៉ុន្តែរឿងល្អលើលោកហ្នឹងក៏ដែរប្រគំតែមានរឿងដែលអាក្រក់ចូលមកការចន្ទធូនោះក៏អូបពេលដែលត្រូវទឹកយូរយូរទៅស្អុយជាងអីទៅទៀតយ៉ាងណារឿងដែលកើតមកក៏អូបល្បីខ្ទោខ្ទានឹងពេលដែលអាក្រក់វិញក៏ថាក៏អាក្រក់ទៅណាស់ដែរប៉ុន្តែយើងជាមនុស្សណាមិនគប់បីទៅប្តីផ្ដួលតាមក្អូបនឹងស្អុយអាក្រក់នឹងមិនអាក្រក់នឹងទេព្រោះថារឿងនោះល្អកម្រិតណាក៏ជារឿងរបស់គេហើយរឿងនោះអាក្រក់កម្រិតណាក៏ជារឿងរបស់អ្នកដតីសព្វសាធសំខាន់តែយើងល្អឬក៏អាក្រក់ទៅប៉ុណ្្នឹងឯងឥឡូវបើយើងជាប់ជំពាក់ដោយបំណុលខ្លួនយើងជំពាក់គេដែរប៉ុន្តែដល់ទៅពេលឃើញម្នាក់ទៀតជំពាក់គេហើយបែរជាម្ចាស់បំណុលគេមកជេរបចោលវាភ្លេចតែខ្លួនឯងជំពាក់គេនោះមិនដល់ឃើញទេវាចរិតវិញអញ្ចឹងណាជំពាក់គេមិនសងអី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 ហោហែអញ្ចឹងទៅតេះដៀលគេអញ្ចឹងទៅនិយាយពីគេផុតដល់ពីមាត់ទូរស័ព្ទតែមកនឹងកាលសំលុយដែរវាភ្លេចតែខ្លួនឯងនោះជំពាក់គេដែរអញ្ចឹងរឿងអ្នកដតីជំពាក់គេហើយសងក្តីជ
ំពាក់គេហើយមិនសងក្តីជារឿងរបស់គេសត្វសាតតែសំខាន់យើងជំពាក់គេដែរឬអត់ទៅប៉ុណ្ណឹងធៀបមកវិញគឺថាគេក្រអូបល្បីល្បាញខ្ទោខ្ទាញល្អប្រសើរយ៉ាងណាជារឿងរបស់គេហើយគេលំបាកអាក្រក់វេទនាអីយ៉ាងណាជារឿងរបស់គេសត្វសាតកុំអូសឲ្យចូលមកយើងព្រោះតែយើងល្អនឹងមិនល្អវានៅលើយើងព្រោះថារឿងរបស់អ្នកដតីនោះញ៉ាំងយើងឲ្យរីករាយមិនកើតទេរឿងរបស់អ្នកដតីនោះញ៉ាំងយើងឲ្យសោកសៅក៏មិនកើតដែរមានតែរឿងខ្លួនយើងទេដែលញ៉ាំងយើងឲ្យរីករាយនិងសោកសៅបានសម្បត្តិរបស់អ្នកដតីញ៉ាំងយើងឲ្យខ្សានមិនបានទេបើដរាបណាយើងមិនមានសម្បត្តិខ្លួនឯងនោះនេះអញ្ចឹងឥឡូវបើតើយើងជាមនុស្សជាប់ជំពាក់ដោយភុតនៈជាប់ជំពាក់ដោយរឿងថាល្អអញ្ចេះមិនល្អអញ្ចោះគឺអត់បានអីសុខសាន្តមកទេបានអីមកវិញទេតែរឿងដែលបានគឺថាបានតែរឿងអត់ប្រយោជន៍ចូលមកក្នុងជីវិតទៅប៉ុណ្្នឹងឯងណ៎អញ្ចឹងមួយថ្ងៃដូចគ្នាបើសិនជាមួយថ្ងៃហ្នឹងគេប្រកបរបរទទួលទានគេបានប្រាក់កម្រៃតែមួយថ្ងៃហ្នឹងយើងឡើយតែខ្វល់អំពលតាមដានរឿងរបស់អ្នកដតីក៏បានតែដឹងហើយយកជាប្រយោជន៍ក៏មិនបានកើតជាការអីក៏មិនកើតដែរវាហាក់បីដូចជាមនុស្សឆ្លោះនឹងភ្លៀងអញ្ចឹងនោះភ្លៀងតែមេចិត្តតែយើងទៅខឹងភ្លៀងថាម៉េចបានភ្លៀងធ្លាក់ថ្ងៃហ្នឹងភ្លៀងមានតែចេះឈឺក្បាលវិលមុខអីអ្នកដែលកើតទុកហ្នឹងគឺតែយើងនេះទៅវិញទេតែបើយើងរត់ទៅជ្រកហើយនៅឈរហាលភ្លៀងហើយប្រកែងភ្លៀងអាហ្នឹងប្របាអ្នករងាគឺយើងញ៉ាំបានសុំឲ្យយើងបើឃើញរឿងអីកើតឡើងកុំជ្រួលតាមរឿងដោយទេវតាចោះទឹកភ្លៀងដំបងអញ្ចឹងចំណាញ់តែចូលស្បោហើយដៃគេទេធ្លាក់ភ្លៀងថ្មីអញ្ចឹងទៅខំឡើងតាមទឹកថ្មីហ្នឹងអានៅធ្លុកហ្នឹងមួយឆ្នាំហ្នឹងពេលដែលរីងនេះមិនកើតទុកគ្រាន់តែបានភ្លៀងថ្មីធ្លាក់មកហូរតាមទឹកបន្តិចឡើងទៅជាប់ដៃជាប់មងគេតែមកយ៉ាងណាមិញបើយើងនៅឲ្យតែស្ងៀមទៅរឿងវាស្អីតែរឿងហ្នឹងតែបើយើងទៅប្រជ្រុលតាមរឿងនៅបកើតមកវាចំណេញទៅថាធ្លាក់ទឹកឬក៏តែជាប់មងរបស់គេប៉ុណ្្នឹងតែទៅជាឧបករណ៍ដែលគេប្រើយើងទាំងដឹងខ្លួននៅបំរើក្នុងបុណ្យកុសលមិនអីទេមកបំរើចំពោះអំពើបាបទៀតវាញ៉ាំងឲ្យខ្លួនឯងវិនាសអន្តរាយទៅតែប៉ុណ្្នឹងធ្លាប់គេគោរពរាប់អានអញ្ចឹងទៅបើតែអកុសលកើតឡើងមកយើងរត់តាមអកុសលហ្នឹងទៅវាធ្វើឲ្យខ្លួនប្រឡាក់ខ្លួនប្រឡាក់ឡើងប្រឡាក់ឡើងទៅក៏ជាប់ក្នុងតាក់របស់អកុសលហ្នឹងទៅធ្វើខ្លួនជាឈ្នន់នៃគេជាន់មិនដឹងខ្លួនអញ្ចឹងតែប៉ុន្តែមនុស្សលើលោកសពថ្ងៃដែលហើយទៅនរណាដែលឥតខ្ចោះនោះមនុស្សដែលឥតខ្ចោះនោះវាលែងទៅព្រះអរហន្តសម្មាសម្ពុទ្ធទេប៉ុន្តែព្រះអង្គឥតខ្ចោះម្លងហើយនៅមានរឿងទាស់
យោដល់ពីពុទ្ធអង្គទៅអ្នកណាដែលឥតខ្ចោះនោះនៅតែមានជាប់ដោយរឿងសៅម៉ងព្រោះថារឿងសៅម៉ងនេះជាទោសរបស់វត្តដាក់បានន័យថាបើដរាបណានៅតែមានការកើតរឿងដែលមិនសមបំណងនៅមានគ្រប់គ្នាអញ្ចឹងឯងកំថាឡាដល់អ្នកដតីតែខ្លួនយើងនឹងធ្វើឲ្យរឿងរបស់ខ្លួនឯងនឹងតាមបំណងយើងមិនទាំងគ្រប់ផងទេចង់ឲ្យសក់នៅខ្មៅមិនខ្មៅតែចេះតែប្រែទៅសទៅចង់ឲ្យខ្លួនឯងសតែកើតមកខ្មៅអីចឹងដែរខំលៀបលេលៀបអីបន្ថែមយ៉ាងម៉េចទៅវាមិនបានសវត្តទៅកើតគ្រោះថ្នាក់ស្លាប់ខ្លួនទៅទៀតក៏មានដែរនេះមកពីអីតែក្រាន់តែខ្លួនយើងទៅបំពេញតម្រូវការឲ្យខ្លួនឯងនឹងមិនទាំងអស់ផងឲ្យតែឲ្យអ្នកដតីឯណាដែលធ្វើឲ្យដូចតម្រូវការរបស់យើងនោះព្រោះថាជីវិតយើងគឺគឺយើងជីវិតគេគឺគេជីវិតដែលមានក្តីសក្ដិគឺជីវិតកុំយកជីវិតយើងទៅពាក់ព័ន្ធនឹងជីវិតគេដោយហើយទៅសូមប្តីប្រពន្ធសូមបីតែប្តីប្រពន្ធក៏នៅតែជាជីវិតពីរដែរមិនមែនជីវិតមួយទេអញ្ចឹងមិនអាចទៅញ៉ាំងស្វាមីឲ្យមានចិត្តដូចយើងហើយញ៉ាំងយើងឲ្យមានចិត្តដូចស្វាមីគឺមិនអាចទៅរួចទេបៃងាប់ក៏ទៅមិនកើតដែរបាលទៅវសាយើងនិយាយសូស្ដាប់ថាបិតាក្មេករបស់ព្រះពុទ្ធអង្គបិតាបកើតជាព្រះរតនមេដាជាសោតាបណៈបុគ្គលឋានៈខ្ពស់សពថ្ងៃនៅតោះសិទ្ធិពិភពពុទ្ធមេដាអូកូនស្រីត្រូវជាភរិយារបស់អតីតមហាបុរសហ្នឹងគឺសពថ្ងៃព្រះនិព្វានប៉ុន្តែឪពុកក្មេកហើយបងថ្លៃប្រុសសពថ្ងៃនៅមហាអវជ័យនរកទាំងពីរចុះទេវតាហ្នឹងមិនអ្នកណាមិនបងថ្លៃព្រះបងថ្លៃតែមកនោះយើងនិយាយសួរស្ដាប់បងថ្លៃតែមកព្រោះពំពាយៈសោធារាហ្នឹងគឺថាប្អូនបកើតរបស់ទេវទត្តហ្នឹងឯងចុះទេវទត្តសត្វថ្ងៃនៅឯណានៅមហាអវជ័យនោះប្របាទសពពុទ្ធឈ្មោះសពពុទ្ធឈ្មោះព្រោះទៅទៀតឈ្មោះសពពុទ្ធតែនៅឯណានៅមហាអវជ័យនរកដែរទាំងឪទាំងកូនពធរនីស្រូបដូចគ្នាមួយបងថ្លៃមួយឪក្មេកឯពធរនីស្រូបដូចគ្នាយើងគិតមើលតែប៉ុណ្្នឹងទៅឃើញហ្នឹងមកពីយកជីវិតខ្លួនឯងទៅតាក់ទងនឹងជីវិតអ្នកដទៃបងថ្លៃនោះឃើញព្រះកើតជាព្រះមានបរិស័ទច្រើនក៏ចង់ធ្វើខ្លួនទៅជាព្រះដែរតាំងខ្លួនធ្វើជាព្រះបំបែកសង្ឃបំបែកគណៈបំបែកពួកឲ្យចេញពីព្រះអញ្ចឹងទៅក៏បំបែកបានទៅក៏កើតរឿងក្តៅក្រហាយមិនដូចចិត្តមិនដូចបំណងចោតប្រកាន់ផងធ្វើឃាតផងអីផងអញ្ចឹងទៅចុងក្រោយទៅធរណីរៀបស្រូបទៅក៏ភ្ញាក់រលឹកទៅប៉ុន្តែហួសពេលបាត់ទៅហើយបើធរណីស្រូបដល់កបាត់ទៅហើយបានភ្ញាក់ថាអញខុសហើយចំពោះពុទ្ធអង្គបិតាក្មេកខឹងព្រះថា
នៅជាមួយកូនអញសក់សក់ព្រោះរត់ទៅបោះចោលតែធ្វើខ្លួនធ្វើព្រះឯណាឯណោះទុកកូនអញឲ្យមិនមាយមិនប្រើអីចឹងតែឆ្នាំមិនក្តៅក្តៅកំរោពេលណាប្រពន្ធនោះមិនបានទៅខឹងអីជាមួយនឹងព្រះស្វាមីទេតែចេញបូកតែតចោឲ្យតែបានមកជួបមកអីសំដែងធោះប្រោះទៅវិញអីចឹងទៅតែដល់ទៅឪក្មេកឃើញកូនស្រីបោះតាមនៅតែមិនជ្រះស្រឡះតែទៅឃើញខឹងរៀបរៀងសັບគ្រប់បែបយ៉ាងដល់ទៅពេលព្រះពុទ្ធអង្គប្រកាសថានៅសល់7ថ្ងៃទៀតធរណីនឹងស្រូបប្របាទសັບពុទ្ធដែលជាបិតាក្មេកដល់ទៅឮថាកូនប្រសាថាអញ្ចឹងភ្ញាក់រលឹកថាទេកូនអញថាមិនដែរចេះខុសអីសាមណគោដំហ្នឹងតែលឺថាមិនអញ្ចឹងណាភ័យដែរប៉ុន្តែថាអញ្ចឹងក៏ថាចាស់បើអញជន់ដែរវធូរនីស្រូបតែអញនៅលើប្រាសាទ7ជន់ចាំមើលវធូរនីវាស្រូបតាមណាក៏នាំគ្នាឲ្យគេធ្វើប្រាសាទ7ជន់ឡើងទៅលើហើយចាក់សោទាំង7ជន់ហ្នឹងទៀតហើយផ្ដាំមួយម៉ាត់តែបើសិនតែឃើញយើងចុះមកឲ្យបោះទៅលើវិញដល់ទៅពេលថ្ងៃទី7នឹងរៀបនឹងពធរណីស្រូបនឹងក៏សេះដែលជាយានជំនិះរបស់ខ្លួននោះកញ្ជ្រោលស្រែកស្រែកដល់ស្រែកទៅសួរទៅទេមិនក៏សេះកណ្ដកនឹងក៏ស្រែកសម្បើម្លេះសេះនឹងអាម៉ាត់ទូលថាបើពិតព្រះអង្គសេះកើតកូនវាជាពស់ទេវាមិនដែលសេះឈ្មោះណាកើតកូនអញ្ចឹងឃើញចុះទៅដល់តែចុះទៅហ្នឹងផ្ដាំគេហើយតែបើសិនតែឃើញយើងចុះទៅឲ្យបោះទៅលើប៉ុន្តែដល់ថ្ងៃហ្នឹងចុះទៅគេបោះទៅក្រោមបណ្ដាយបោះតតគ្នាធ្លាក់ដល់ដីស្រូបមុខប្រាសាទ7ជាន់ហ្នឹងបាត់ទៅណាស់នៃកម្មដែលបទុះចំពោះពុទ្ធតាមយ៉ាងណាមិញសរុបសក្តីមកថាអំពើនោះមិនរាប់ថាជាសាច់ញាតិមិនរាប់ថាជាបងប្អូនប្រពន្ធប្តីកូននិងម្ដាយកូននិងឪពុកអីទេអ្នកណាអ្នកសាងអីគឺថាគាត់បីបានទទួលនោះប៉ុន្តែយើងដែលជាអ្នកមិនបានសាងកុំទៅក្តៅក្រហាយជាមួយគ្នានឹងរឿងដែលអ្នកដតីសាងនោះវាធ្វើឲ្យយើងជាប់ពូជនឹងទៅតាមគេដែរដូចថាម្នាក់នោះគាត់ដើរទៅកាត់ចំការមីនម្នាក់ទៀតគាត់ដើរទៅកាត់ចំការមាសហើយយើងដឹងថាម្នាក់នោះគាត់កំពុងតែមានដំណើរទៅកាត់ចំការមីនចុះហេតុអីយើងរត់ទៅតាមនេះវាជារឿងបញ្ហាត្រង់ហ្នឹងបើគេដើរទៅផ្ទុះទៅគេរឿងរបស់គេតែបើមានក្តៅក្រហាយអីដល់យើងតែតែក្តៅក្រហាយត្រង់ថាយើងរត់ទៅតាមគេហើយជន់ជាមួយគេវាផ្ទុះទាំងអស់គ្នាគេក៏ផ្ទុះយើងក៏ផ្ទុះអញ្ចឹងរឿងអាក្រក់នេះគប្បីកុំយើងសាទរពេកបើកាលណាយើងសាទររឿងអាក្រក់ទៅយើងនឹងវាចូលដៃអាក្រក់ដែរហ្នឹងទាំងមិនដឹងខ្លួនតែបើរឿងណាល្អយើងសាទរទៅឬក៏ថាបើយើងមិនសាទរទេយើងខំប្រឹងធ្វើខ្លួនយើងឲ្យល្អដែរមកទើបវាប្រសើរឡើងបើតាសពថ្ងៃមានសង្គមអីគេបង្ហោះបង្ហើរឿងមិនល្អទៅបើដឹងតែរឿងមិនល្អអូចោលឲ្យផុតទៅយើងតែខំមើលដែរហ្នឹងណាចង់ស្ដាប់ចង់ឮដែរហ្នឹងទៅតែធ្វើរឿងអាក្រក់ហ្នឹង
มันดังคลวนแต่ให้มันดังแต่เรื่องนั้นเมาปีนาพร้อมแต่ตีดปิดมันปิดปิดกุมรัดนามันปิดกุมรัดนาอัดดังซอกนั่นมาดองสู้แต่ดังได้อัดสบัดอ่ะอัดดังแมนวันแต่เราจะสดับเตี๋ยกระยูยูตัวอาจจะกระตีมันเลยยืนการในคลองคลวนมันเป็นตันดีเห็นนะมันจะห้ามข้อแต่ในเรื่องนั้นมันสู้เลยมันกึ่งจังไอ้กึ่งทางเป็นจังแมนนั่นจังแมนนั่นแต่เรากระตามเกย์จังเนี่ยไอ้ระหูเราปราบเปียไปอ่ะสรุปจะมวยขณีหนึ่งขณีแต่ยังเท่ามนุษย์นั่งอักระนะแต่จีมนุษย์อักระทำไมบางจีกี้ทำเมาไปวิ่งอักระไปเจอเนี่ยจีนั่งล้อหรืออักระนักคืนจะปั่นหนังหรืออัดมันนักคืนเนี่ยไม่ได้กลัวไม่ได้มันกลัวนั่นนะยังดังแล้วท่านเนี่ยสาธุเนี่ยสดท้อที่มนุษย์ล้อคนแต่หมดยังมันสดท้อได้ไปนั่งกับพวกมาจีให้อันนี้อันนู้นไอ้ยังเตอมีนี่มีนู้นไอ้ยังเตออ่าให้หนึ่งมึงเฮ้ยมักบันจีกี้ยังประกันตะกี้กรอกคนแต่ยังกับปงจีกี้ยังหมดมาตั้งแต่ลุ้นยังจีมันดูอ่ะกรอกเตออะไรมีนเบอร์สันจีจีนั่งจีเรื่องล้อมาล็อกกีประกาศสัญญาบัตรปัญญาถนัดจีให้ก่อนนู้นบันเดตไอ้เตออันนั้นกีซาโต้แต่เรื่องกีฮามนึงเราหดดาใจน้องฉบับในเราจะทำมันนุ่งจะเตี้ยแต่บุกโกลนาจีปะปอนดาสุดบุกโกลเตี้ยตรึกจอบตัวใดกำลังนานมวยจังแต่น้องเราจะทำด้วยเงินใจจะเตี้ยแต่ห้ามคนตายยืนอัดห้ามไอ้ยืนประตูแต่บุกโกลน้องไปเข้าฉบับคนได้ยืนจีบุกโกลน้องยืนกับคนได้เข้าฉบับได้นั่นเป็นเรื่องได้ท่าเราวุ่นแต่มือเนี่ยตัดใจอยากกลับไปเราโหดพลิกมือคนไอ้อย่างนั้นนะอันนั้นอย่างเตยไอ้เกณฑ์สอกซานในนายน้องจังเตยยังนอมเคลียประกาศแต่เรื่องในเมาปียังเหมือนบ้านดักคนไอ้ท่าสัตว์โลกคือจังไอ้จังยังจังเกย์บอกกันนับพลวดคือแผลโจนแตกกันออกนั่งแต่บัดทุกคนมันอ่อยพลอดเด้อตามันได้เด้อได้เด้อจังเลยลูกนั้นขย่มกันนาขย่มกรอนเลยประเกณฑ์จูนฮะแนะนาอย่างไม่ก็อย่างนองตื้อเรื่องประเกณฑ์เต้โซมวยยืนปรังทุกคนไอ้อ่อยบ้านละอ่อนสันมอบมุ่นหนึ่งยืนอ่อยกิจใจลุยตัวแต่ยืงมีนลุยสำรับเอาเกิดใจสั้นหรือก็มีนลุยสำรับใช้ครัวในสั้นย่างนามันมุ่นหนึ่งจ้องกายเกอเอาจิมนุลอ้อตัวแต่ครัวยืงจิมนุลอ้อสั้นได้บะครัวยืงมันตอนจิมนุลอ้อเต้ยืงแต่กายเกอเอาจิมนุลอ้อมันกายเต้ย่างนามันบะยืงมันตอนมีนประสำรับใช้ครัวในเต้ตาตั้งหนึ่งมีนประไอ้นะเอาเกิดใจเรื่องก็จะช่วยสังเคราะห์ใจเตียนในเกบ้านนี่จะเรื่องได้สกัดบ่มพอดสำหรับจิตสำหรับวัดดักนั้นจะทันจังอัดเมียนเรื่องนาเมาเสสะเทศกาตมรองยังนั้นมนต์หนึ่งบ้านเจ็บกานั่งวัดต่อตะเกียดดำสั้นดำบ้านกานั่งสั้นเกิดยกการนั่งหมกครองจิตพุ่งมาไล่หนึ่งบ้าน
អញ្ចឹងរឿងល្អណាបើយើងចង់ទៅញ៉ាំឲ្យអ្នកដតីល្អបានក៏បីយើងក៏សាងរឿងល្អនឹងសិនទៅបើយើងមិនបានសាងទេយើងអង្គុយចាំហើយយើងគិតថាថានោះកើតថានោះបានអាហ្នឹងគឺថាយើងច្រឡំហើយច្រឡំហើយច្រឡំចំណេញមិនអីទេប៉ុន្តែក្រែងលោច្រឡំទៅវាខាតខាតហើយរឿងអ្នកដតីសោះយើងចូលទៅខាតជាមួយដូចមនុស្សពីរនាក់អញ្ចឹងណាគេឆ្លោះគ្នាតែពីរនាក់សោះយើងនៅមិននៅទៅឈរមើលធ្វើអីដល់តែគេឆ្លោះគ្នាឡើងក្តីគេទៅរត់អ្នកឈរមើលហ្នឹងហើយមកធ្វើសាក់សីនោះចុះបើយើងឃើញគេឆ្លោះយើងដើរឲ្យផុតទៅថ្ងៃក្រោយពីអាហ្នឹងឡើងក្តីយ៉ាងម៉េចឡើងតែពីរនាក់ហ្នឹងដែរប៉ុន្តែដល់តែយើងឃើញគេឆ្លោះគ្នាសប្បាយឈរមើលដែរដល់សប្បាយឈរមើលដែរគេឡើងក្តីគ្នាគេយកយើងទៅធ្វើសាក់សីហើយមុខតឡាកាក៏ហៅហើយថាឃើញឈ្មោះអ្នកនឹងអ្នកនឹងឯលោកនឹងនាងនឹងនៅកន្លែងនឹងពេលដែលគេឆ្លោះគ្នានឹងហើយរឿងអ្នកឆ្លើយធ្វើសាក់សីនេះវាមាន2រឿងបើឆ្លើយត្រូវទៅមកខាងឈ្នះក្តីគេសប្បាយចិត្តគេអរគុណតែមកខាងដែលគេចាញ់ក្តីគេមិនលើកលែងយើងទេកុំថ្ងៃណាមួយដឹងគ្នាទេឯងនេះវាជារឿងដែលជាប់ជំពាក់ដោយវិរិយធម៌ទាំងនៅរឿងវិរិយធម៌ហ្នឹងយើងគេដាក់ដតីអ្នកសាងសោះហើយយើងអត់ព្រមគិតផុតពីហ្នឹងចិត្តចង់ធ្វើខ្លួនឲ្យជំពាក់ជាមួយរឿងហ្នឹងដែរទៅវាតែជាជាប់វិរិយធម៌នឹងគេដែរហ្នឹងចឹងណាលោកណាមានប្រពន្ធនឹងទៅចោប្រគេនប្រណាគុណម្ចាស់ជាពិសេសមិនចាសធាដែលនាំមកនៅគ្រឿងបរិខាទាំងឡាយទាំងពួងសម្រាប់នំកលជាប្រយោជន៍ដល់សាធារណៈក្នុងវត្តចន្ទបជូតនារាមនេះជាសម្បត្តិសង្ឃសព្វសាទលោកទាំងឡាយអត់មានជាសម្បត្តិរបស់ខ្ញុំកណាខ្ញុំមិនមែនជាសម្បត្តិរបស់បកណាគុណម្ចាស់អង្គណាមួយទេថ្ងៃក្រោយខ្ញុំកណាខ្ញុំអស់តំណែងបាត់ទូនីតិទៅឬក៏យ៉ាងណាទៅមានភិក្ខុថ្មីលោកកាន់តំណែងនឹងតលោកមានសិទ្ធិថែរក្សាការពារតគឺមិនមែនថាសម្បត្តិនឹងយកមកសម្រាប់ខ្ញុំកណាហើយសិទ្ធិថ្ងៃណាខ្ញុំកណាទៅទៅអូស្ពាយយកទៅតាមអីមិនមែនចឹងទេវាជាសម្បត្តិរបស់សង្ឃឯខ្ញុំកណាក្តីប្រគុណម្ចាស់គ្រប់ព្រះអង្គនៅលោកតំណែងជាបច្ចាតិការគឺថាជាអ្នកដែលមើលការខុសត្រូវរបស់ទាំងអស់នឹងជំនួសសំតែប៉ុណ្្នឹងទេមិនមែនថាចៅអធិការជាម្ចាស់របស់វត្ថុទាំងអស់នោះគឺមិនដូចឆ្នោះទេគ្រាន់តែជាអ្នកមើលថែអ្នកមើលថែដោយការសន្មត់កដាស់មកសិលឹកអញ្ចឹងទៅមិនដាច់ព្រះសង្ឃនាយកនៃព្រះសង្ឃរាជអីលោកឡាយពហុលេខាអីចឹងទៅអូសល់ចំណែងហ្នឹងទៅថ្ងៃណាអស់លិខិតមកសិលឹកហ្នឹងទៅអស់ទូនាទីសន្មត់ថាអស់ចំណែងអីចឹងទៅអញ្ចឹងលើលោកហ្នឹងគឺថាគ្មានរឿងអីទៅថាត់ថេរគង់វង្សអីនៅជាមួយយើងទេសូមឲ្យតែយើងលែងយ៉ាងម៉េចនាំគ្នាប្រឹងធ្វើល្អដោយការឡើងទីខ្លួនយើងទៅវិញទៅ
យើងកុំនាំគ្នាទៅសាទររឿងអាក្រក់បើកាលណាយើងសាទររឿងអាក្រក់ដូចយើងចង់ឲ្យរឿងអាក្រក់នោះកើតឡើងអញ្ចឹងបើយើងសប្បាយមើលគេជេរគ្នាដូចពង្រៀនកូនយើងឲ្យចេះជេរគ្នាអញ្ចឹងដូចពង្រៀនចៅយើងឲ្យចេះជេរគ្នាអញ្ចឹងបើយើងសប្បាយនឹងរឿងមិនពិតដូចធ្វើឲ្យសង្គមនឹងសបោដោយរឿងមិនពិតអញ្ចឹងព្រោះសបោអីអ្នកធ្វើនៅឃើញថាធ្វើរឿងមិនពិតអញ្ចឹងគេចូលចិត្តក៏ចេះតែនាំគ្នាធ្វើរឿងមិនពិតទៅហើយដល់តែមិនពិតយូរយូរទៅនៅលើអ្នកដតីអត់អីទេដល់ប៉ះលើខ្លួនឯងទើបស្រាយរកថាឯណាទៅយុត្តិធម៌ទាំងតែពេលដែលយើងកំពុងតែធ្វើជាមួយអ្នកដតីយើងអាចបានស្រាយថាគេនឹងកំពុងតែរងអយុត្តិធម៌ទេរឿងលើលោកនឹងអមិតទៅគេហៅពណ៌ខៀវអមិតទៅគេហៅពណ៌សមើលលោកទាំងឡាយឆ្លើយស្មានតិចតែឯណាគេហៅពណ៌ខៀវនោះឯណាគេហៅពណ៌សមិននៅលើអ្នកថាទេបើស្មានថាកសែងពៀនឹងពណ៌សលោកទាំងឡាយថាខៀវចំណេញតែឆ្លោះគ្នាតែប៉ុណ្ណឹងរឿងពិតមិនពិតនោះវានៅលើភាពពិតរបស់វាវាអត់នៅលើអ្នកថាទេត្រូវចាំសម្ដីនោះចេញពីអ្នកណាក៏ដោយវានៅលើរឿងពិតមិនពិតទេវាអត់នៅលើមាត់ទេអញ្ចឹងយើងក៏បីមានសតិសម្បញ្ញៈឲ្យល្អឲ្យនឹងថឹងឲ្យមាំមួនឲ្យខ្ជាប់ខ្ជួនឲ្យប្រសើរឡើងដើម្បីកុំឲ្យធ្វើខ្លួនរៀនចាប់ដល់ថ្នាក់ខ្ពង់ខ្ពស់ឬក៏មានវ័យចម្រើនដល់វ័យប៉ុន្តែធ្វើខ្លួនឲ្យជាឲ្យងាយតាមតែសម្ដីហ្នឹងមិនប្រសើរទេយើងក៏បីត្រេះរិះពិចារណាពិចារណាហេតុផលឲ្យឃើញកុំឲ្យលងជាមួយនឹងសម្ដីគេថាអឆ្វេងហើយបើឃើញស្ដាំហើយនៅតែថាអឆ្វេងតាមគេនោះមិនយ៉ាងទេក៏បីត្រេះរិះសិនទៅថាឆ្វេងឬស្ដាំស្ដាំឬឆ្វេងសឬខ្មៅក្ហមឬខៀវយ៉ាងទៅពីយើងរាល់ថ្ងៃលេខ9ហើយលេខ6ដូចគ្នានឹងមួយឈរនឹងកន្ទុយមួយឈរនៅក្បាលទៅឆ្លុះគ្នាពេញតែនឹងឥឡូវហ្នឹងតែរឿងពិតយ៉ាងម៉េចបើរឿងទាំងអស់មិនមានភាពពិតរបស់វាប៉ុន្តែពិតមួយពិតកើតពីហេតុពិតមួយពិតប្រឌិតអាប្រឌិតហ្នឹងក៏ពិតដែរពិតត្រង់ថាវាកើតអញ្ចឹងមកពីហេតុដែលគេធ្វើអញ្ចឹងគេនិយាយអញ្ចឹងគេថាអញ្ចឹងតែប៉ុន្តែរឿងមិនពិតមិនពិតត្រង់ថាវាមិនមែនជាហេតុជាបច្ច័យរបស់អ្នកដែលសាងទេតែនឹងក៏បីយើងពិចារណារឿងហ្នឹងទៅកុំឲ្យថ្ងៃក្រោយធ្វើជាឈ្នន់ឲ្យគេជន់បំរើអកុសលឬក៏បំរើឲ្យផលប្រយោជន៍ដល់អ្នកដទៃដែរមិនដឹងខ្លួនក៏បីមានបញ្ញាព្រះរិះខ្លួនឯងហើយសូមមើលលោកទាំងឡាយជ្រះថ្លាចំពោះគុណនៃព្រះត្រៃរតន៍ចាស់ព្រោះតែការជ្រះថ្លាចំពោះគុណនៃព្រះត្រៃរតន៍គឺថាមិនចេះខុសទេ
ការចេះខ្លាចចំពោះបុគ្គលទេដែលខុសខ្លះត្រូវខ្លះនោះព្រោះនៅលោកនោះសត្វតែជាអន្តៈរបស់មេទេគេក្រាន់បើជាងយើងត្រង់ថាគេរៀនខ្ពស់ជាងយើងប៉ុន្តែបើគេធ្លាក់មកថ្នាក់ហើយយើងរៀនតាន់គេវិញក៏យើងប្រសើរដូចគេអញ្ចឹងដែរមានអីប៉ុន្តែការដែលប្រសើរមែនទែនត្រង់ការគោរពពោះវត្ថុដែលគួរគោរពការបូជាចំពោះបុគ្គលដែលគួរបូជាតែមិនមែនការនិន្ទាចំពោះបុគ្គលដែលគួរនិន្ទាទេព្រះតមេភិបព្រះអង្គហាមពោះជីវរិទ្ធោយើងឆ្លងការពេញចិត្តការនិន្ទាគេវិរិទ្ធោនឹងវាញ៉ាំងឲ្យយើងជួបតែរឿងដែលគេចុចចិត្តនិន្ទាវិញដែររឿងល្អក៏គេនិន្ទាទៅជារឿងមិនល្អព្រោះថាយើងធ្លាប់សំសំពូចអញ្ចឹងហើយការណាសន្សំវាច្រើនតែខុសលោកទាំងឡាយបើសន្សំត្រូវមនុស្សមិនសូវសន្សំទេច្រើនតែសន្សំខុសព្រោះថាការសន្សំខុសវាងាយជាងការសន្សំត្រូវដល់អញ្ចឹងមនុស្សចូលចិត្តអ្វីដែលងាយហើយងាយនឹងហើយដែលជាការសន្សំខុសសន្សំខុសអញ្ចឹងរដូវនេះក៏ជារដូវធ្លាក់ភ្លៀងហើយយើងគិតថាដល់ខែភ្លៀងវាភ្លៀងអញ្ចឹងហើយយើងទៅខឹងថាមិនបានភ្លៀងកើតទេមួយខែមុនវាក្តៅមិនក៏យើងឆ្ងល់ថាមិនបានក្តៅហ្នឹងតែគឺដូវក្តៅតែពេលយើងទោះក្តៅទោះភ្លៀងបើនិយាយមែនទេយើងឈួតមិនត្រូវមិនមែនមេឈួតទេយើងដឹងតែខែហ្នឹងវាក្តៅហើយបកកែងក្តៅហ្មងបកកែងចុះបកកែងឡើងដល់តែរដូវភ្លៀងបកកែងតែភ្លៀងទៀតតែអញ្ចឹងមិនមែនមេអ្នកឈួតទេយើងទេអ្នកដែលមិនគ្រប់មកព្រោះតែតោះមេតោះដីអស់មនុស្សតោះតោះមេអស់មនុស្សតោះតោះដីជារឿងដែលសត្វលោកទាំងឡាយកំពុងតែជាប់ដូចតែគ្នាតែមិនតែភ្លៀងក៏ភ្លៀងតែសាកមិនភ្លៀងមិនស្រាយរកភ្លៀងបន់ស្រន់អុជធូបសុំរកភ្លៀងបានភ្លៀងហើយបើទោះថាហេមិនអាណិតខ្ញុំធ្វើបន់មកទេឯងព្រៀងអត់មានភ្នែកថាបុនបុននេះទេតែដល់ខែនេះមកអញ្ចឹងដល់ខែយើងចង់បានក៏អត់បានតែអញ្ចឹងយើងក៏បីរៀនសកលសង្កល់ថាឥឡូវយើងចង់ធ្វើបុនថ្ងៃហ្នឹងអញ្ចឹងកុំតែយើងមានអីកុំមានទ្រព្យអត់ទ្រព្យទេបានធ្វើក៏គឺពុខៈអញ្ចឹងទេអញ្ចឹងប្រយោជន៍និងប្រយោជន៍សំទ្រព្យសិនមកហើយចង់ធ្វើទៀនអាហ្នឹងធ្វើតាមក្រោយទៀតទៅយ៉ាងណាមិញចង់ឲ្យគេល្អធ្វើល្អខ្លួនឯងសិនមកលែងអីគេធ្វើល្អតាមយើងទេអ្នកណាមិនតាមមិនតាមទៅអ្នកណាតាមក៏តាមមកប៉ុន្តែបើយើងអត់តន់ល្អផងចេះថាគេអាក្រក់ណាអាក្រក់ណាស៊ីតែសេចប្រាប់គេថាណែស្អប់យាយនឹងដល់ទៅណាក៏ជេរអញដែរគាត់តែជួបគាត់មិនទាន់ហ្នឹងជេរគាត់បានអញ្ចឹងចាំមិនថារឿងទាំងឡាយវាអត់មានថាការឡើងអត់ហេតុអត់បច្ច័យទេវានៅលើយើងសន្សំហើយសូមអរគុណសាជាថ្មីដល់អស់លោកទាំងឡាយដែលបានជេរមកក្នុងទីនេះច្រើនគ្នាផងឲ្យខ្ញុំកណ្ដាលប្រហែលថ្ងៃនៅតែលើអាកាសមិនបានចុះដីចុះមកមិញមិនដែរទេចាំទៅចុះមកហើយក៏ជិះមកពីក្រោយឡានក្បួននោះលោកហ្នឹងឃើញសារ៉ែនគេនៅពីក្រោយស្មើនៅអង្គរគេតាមមករហូតហោចឹងទៅហ្នឹងហើយ
រហូតដល់ឃើញថាឲ្យគណៈកម្មការសញ្ញាតែម៉ោង2ហើយទៅគ្នា6 7នាក់ហើយឆ្មាមកមុន2នាក់មុនដោយសារតែគេបែងយន្តហោះទី2បាទ2នាក់នោះគេឲ្យមកពេលព្រឹកម៉ោងយប់មិញចេញម៉ោង12យប់អស់មកដល់ខ្មែរម៉ោង8ម៉ោង9ហ្នឹងហើយ12យប់ម៉ោង9មកដល់វិញហីក្រុមទៀតតែមកដល់វិញប្រាប់មកមិញតែមកចុះមកដល់ខ្មែរម៉ោង1ដែរអញ្ចឹងលវលតែចេញពីហ្នឹងទៅទៅទៀតចប់ទៅទៀតហើយលវលទៅទៀតហ្នឹងហើយហីការងារច្រើនចឹងហើយជួបខ្លះជួបខ្លះអីអធិស្ឋ័យអត់ទោះទៅហើយបានមានឱកាសបានជួបគ្នាមានបុណ្យមានទានយ៉ាងតែនេះសារតែពាក្យថាការងារមិនស្រួលដោយការកូនទេការកូនការតែ2ថ្ងៃ3ថ្ងៃយ៉ាងយូរតែចប់ហើយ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 នឹងតែការងារគឺមានបន្តរហូតអញ្ចឹងតែហើយអស់លោកមន្ត្រីរាជការលោកសំណាងលោកលវលទៅលោកចាមួយម៉ាត់ថាតំណាងរួចអាត្មាហ៊ានចាតំណាងសាមើលបើចាមកើតតែថាទទួលហើយត្រូវទៅទៅតែមិនមែនណទេឥឡូវទីខិតមកហើយចាប្រគិនព្រះអង្គណាតំណាងមិនចង់អីអត់បានតែតទួលហើយត្រូវតទៅអញ្ចឹងគឺថាជាប់រាល់ថ្ងៃរាល់ថ្ងៃហ្នឹងអញ្ចឹងមិនសូវបាននៅមកកន្លែងទេសុំដោះស្រាយការងារហ្នឹងឲ្យហើយរហូតដល់ចូលវស្សានឹងឈប់ទទួលហើយការងារចាប់ពីខែ7ទៅសុំពុទ្ធារដូវនេះរដូវប្រសងលោកសិក្សារៀនសូត្របប្រតិបត្តិកិច្ចរបស់សង្ឃហើយកន្លែងតែលវលជាមួយកិច្ចប្រសពហ្នឹងស្លៀកខោពាក់អាវទៅស្រួលជាងតែអញ្ចឹងហ្នឹងលោកណាពុទ្ធកិច្ចប្រសពមិនចេះអស់រឿងទេថ្ងៃហ្នឹងមកនិយាយរឿងខ្លួនស្អែកឡើងមកនិយាយរឿងកូនខាងស្អែកមួយទៀតនិយាយរឿងកូនប្រសាហើយខាងស្អែកមួយទៀតនិយាយរឿងចៅរហូតដល់និយាយអាចៅមិនទាន់កើតនោះក៏មានដែរនឹងកិច្ចរបស់កសោច្រើនអញ្ចឹងណាលោកជឿសាមិនទេនឹងអញ្ចឹងចាំបានប្រសងលោកឲ្យចាប់ដឹកកិច្ចឲ្យខ្ញុំកណាចេះតែអធិស្ឋ័យទៅ8 9ខែ7មួយឆ្នាំដល់ខែ7វិញឆ្នាំនឹងតែដល់ខែ7ហ្នឹងគឺថាសុំច្បាប់អស់លោកហើយព្រោះតែខែចាំវស្សាហើយនោះកណាចឹងហើយទទួលកិច្ចការងារតាមអធិស្ឋ័យរបស់សាធារណៈទឹកចិត្តប្រកណ្ណាគុណចាស់ញាតិញោមនឹងត្រឹមខែ6ហ្នឹងចាប់ខែ6ហ្នឹងចាប់ហើយដល់ខែ7មកមកពីរោងចាំភាសាប្រ
សង្ឃគ្រប់ព្រះអង្គមានទូនាទីអញ្ចឹងលោកមានទូនាទីអញ្ចឹងពេលហ្នឹងក៏ពេលរៀនដូចខ្ញុំកណាអាត្មាអញ្ចឹងណារៀនមកពីណាពីណីមកនិយាយបន្តបានមួយឆ្នាំមកចង់អស់ពាក្យនិយាយគឺសំខាន់ណាស់អញ្ចឹងទៅរកពេលរៀនថែមទៀតសិនតែអញ្ចឹងទេអស់ពាក្យនិយាយអស់ពាក្យអស់ពាក្យពង្រៀនលោកទាំងឡាយអស់ពាក្យដែលជាគតិសម្រាប់លោកទាំងឡាយសិក្សាស្វែងយល់ប៉ុន្តែនៅណាអ្នករៀនចេះអ្នកនងទេយើងក៏បីប្រឹងប្រែងរៀនខ្លួនឯងឪពុកយើងជាប្អិនក៏ដោយតែបើយើងធ្វើខ្លួនជារិះរិះហើយព្រោះយើងចង់កើតប្អិនដែរតើយើងមានសមត្ថភាពហើយរឿងទាំងអស់ថ្លឹងថ្លែងគ្នាដោយសមត្ថភាពมันអាចយកអាងមកធ្វើទីពឹងទេតែលោកអាងយកមកទីពឹងហើយអាងមិនបានយូរទេឃើញនៅក្នុងបុរៈក្នុងបារាភវៈសូនបរោះអ្នកមានដែលអាងតែខ្លួនមានទ្រព្យធនធានច្រើនមានប្រាក់ចម្រើនដោយគ្រឿងអាហារពាក្យអាងមួយម៉ាត់រមែងដល់នៅសេដីវិញមែនប៉ុន្តែអាងនោះក៏មានសេដីចម្រើនដែរគឺអាងលើភាពត្រឹមត្រូវអាងលើភាពបរិសុទ្ធអាងលើការចេះដឹងរបស់ខ្លួនគឺប្រព្រឹត្តទៅជាប្រយោជន៍ហើយបញ្ញាលើលោកនឹងគ្មានអតិទេពណាមកផ្ដល់ឲ្យយើងបានទេបើមិនរៀនចាំមិនក៏គាត់នឹងនិយាយអង់គ្លេសល្អម្ល៉េះថាមុននឹងគាត់និយាយល្អគាត់រៀនមិនគាត់មិនអង្គុយសុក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 និយាយតែដើមគេហើយគាត់ចេះអង់គ្លេសទេអានឹងអញ្ចឹងណាអញ្ចឹងយើងក៏បីហើយយើងទៅសួរអ្នកមានមួយណាដែលគាត់អត់ប្រឹងមានលំទាវអុកញ៉ាអញ្ចឹងមុនបានងារជាអុកញ៉ានោះមិនសិនកើតមកមានអុកញ៉ាស្រាច់ឬក៏មិនមិនមែនថាកើតមកភ្លាមព្រះមហាក្សត្រតែងតាំងរមងារជាអុកញ៉ាភ្លាមអីបើតោះតែមានស្នាដៃហើយស្នាដៃកើតពីអីកើតពីការធ្វើការធ្វើកើតពីប្រឹងហ្នឹងសិនអញ្ចឹងអត់មានអីមកសុកសុកបានអត់មានទេអត់មានចៃដន្យទេលើលោកនឹងគ្មានចៃដន្យទេកុំគិតតែអូអ្នកនងវាបានធំដោយសារចៃដន្យអត់ទេគឺថាអត់ចៃដន្យរឿងចៃដន្យអត់មានទេលើលោកនឹងមានតែរឿងសាងហើយបានទទួលលើប៉ុណ្ណឹងតាមកម្រិតដែលគេធ្លាប់បំពេញនឹងផលបុណ្យដែលហុចឲ្យមិនឥឡូវចៃដន្យនេះបានមកដល់នឹងមិនមែនទេគំតនឹកថាចង់មករៀបចំគ្រឿងមកហើយបើកបေါ်មកហើយដាក់ចិត្តឲ្យមកដល់បានមកដល់បើថាហេសុកសុកមកដល់អត់ទេមិនអាចថាសុកសុកអង្គុយហើយមិនដែរមកដល់អត់ដែរទេមិនអាចអញ្ចឹងលើលោកនឹងគំអានឯសោះសូមគំអានហើយជឿជាក់លើខ្លួនឯងសុភវិនិច្ឆ័យគំយកខ្លួនឯងទៅផ្ញើនឹងអ្នកដល់អញ្ចឹងរឿងទាំងអស់ដែលនិយាយមកវិញឆ្ងាយមួយម៉ោងនេះគ្រាន់តែចង់ប្រគេននឹងជូនថាអ្នកណាធ្វើអីរឿងផុសគេទេល្អប៉ុណ្ណាអាក្រក់ប៉ុណ្ណាក៏ស្រាច់តែគេទៅសូមពិនិត្យមើលខ្លួនឯងជាមុនសិនហើយប្រឹងដោះខ្លួនឯងឲ្យផុតពីរឿងអាក្រក់ដើម្បីជាប្រយោជន៍ផងដើម្បីជាសេចក្តីសុខផង
ដើម្បីជាសេចក្តីចម្រើនផងអស់កាលជាវែងតរៀងទៅសាធុសូមប្រគេនប្រពន្ធនឹងសូមអរគុណអរគុណសាធុ